And I know that God can do it. ចឹងខ្ញុំដឹងថាព្រះអង្គគឺអាចធ្វើបាន No matter what the problem is. ទោះបីជាបញ្ហាយ៉ាងម៉េចក៏ដោយដែរ It's not too big for him. គឺអត់ធំសម្រាប់ទ្រង់ឡើយ How I talk with God is important. អ្វីដែលខ្ញុំនិយាយទៅកាន់ព្រះជាម្ចាស់គឺសំខាន់ It's an attitude. វាគឺជាអាកប្បកិរិយាមួយ An attitude where I pray. ជាអាកប្បកិរិយាមួយដែលយើងចាប់ផ្ដើមអធិដ្ឋាន And I pray humbly. ហើយខ្ញុំអធិដ្ឋានសម្រាប់ភាពមួយដែលហៅថាបន្ទាបខ្លួន I need help. ខ្ញុំត្រូវការជំនួយ I am afraid. ខ្ញុំកំពុងតែមានភាពភ័យខ្លាច I cannot do it on my own. ខ្ញុំអត់អាចធ្វើរឿងនេះម្នាក់ឯងឡើយ God knows this. ព្រះអង្គដឹងអំពីការទាំងអស់នេះ But it's good for us to admit it. ប៉ុន្តែវាល្អសម្រាប់យើងដែលយើងសារភាព Miracles happen. ការអស្ចារ្យអាចកើតឡើងបាន When we admit នៅពេលដែលយើងសារភាព that we need God's help ដែលយើងត្រូវការជំនួយពីព្រះជាម្ចាស់ as long as you want to keep fighting on your own បើសិនមកយើងទុកអាការទាំងអស់នឹងតយុទ្ធតែម្នាក់ឯង the battle is yours មានន័យថាការតយុទ្ធនោះគឺជារបស់អ្នក but as soon as I admit តែបើសិនមកយើងចាប់ផ្ដើមក្នុងការដែលសារភាព I have no power ដូច្នេះខ្ញុំអត់មានអំណាចទេ I know you have ខ្ញុំដឹងថាទ្រង់គឺព្រះដែលពោពេញដោយអំណាច I know you have the power ខ្ញុំដឹងថាទ្រង់មានអំណាច Look to God for help សម្លឹងមើលទៅកាន់ទ្រង់ហើយសុំជំនួយពីទ្រង់